ហ្នឹងអារម្មណ៍ល្អដល់អ្នកលេងបន្លែងគ្នាតាំងពីព្រឹកមកមិនទាន់លឺឆ្លោះគ្នាទេដឹងថាគេកើតអីគេទេបើកមកពីមកសម័យខ្ញុំស្រែកទឹកទៅគ្រូពីលនាំគ្នាចេញពីក្នុងខ្លួនអស់ក៏មិនដឹងថ្ងៃហ្នឹងបន្លែងគ្នាផ្អើដោយទាំងមន់មកឈើមើលទៀតនិយាយទៅរៀងចលែកខុសពីសពដងដែរឃើញឆ្លោះគ្នាព្រឹកឆ្លោះគ្នាល្ងាចដល់ពេលថ្ងៃហ្នឹងស្រាប់បន្លែងគ្នាតាំងពីព្រឹករហូតទល់ល្ងាចទាន់លឺឆ្លោះគ្នាទេតែថ្ងៃហ្នឹងតាមដែលខ្ញុំសង្កេតមើលទៅមានតែអាពាទេលេងច្រើនជាងគេហើយលេងគេច្រើនថ្ងៃហ្នឹងក៏គ្មានអ្នកប្រកាន់ដែរតាមធម្មតាលេងច្រើនអញ្ចឹងបើលេងប៉ះចំកតែនឹងឆ្លោះគ្នាទល់ហើយតែថ្ងៃហ្នឹងឃើញថាលេងទាំងអស់គ្នាតែគ្មានណាប្រកាន់ទេមើលទៅអាពាមិនចោលក្បួនទេរឿងធ្វើបាបអាសមៅហ្នឹងលេងជាមួយពីណាក៏មិនស្និទ្ធដូចលេងជាមួយអាសមៅដែរឃើញលេងបន្លែងគ្នាមើលមិនតែចូលចិត្តតែមកលេងអាសមៅច្រើនជាងគេដល់អាផ្សេងផ្សេងទៀតអត់សូវហ៊ានទៅលេងមួយគេច្រើនទេខ្លាចគីឡូលេងទៅគេតដៃអីចឹងអញ្ចឹងមកលេងតែជាមួយអាសមៅហ្នឹងហើយមើលតាមញិចតែអាសមៅហ្នឹងអាសមៅឃើញទេញិចមិនក៏អាសមៅមិនប្រកាន់មិនតដៃវិញដែរនិយាយទៅអាពៀលវាឆ្លាតដែរណាវាដឹងថាអាសមៅលេងទៅមិនតដៃវាលេងតែអាសមៅហ្នឹងតែគ្នានៅធូរខ្លួនបន្តិចមិនបានទេស្ងាត់ស្ងាត់ជីជុំទៅស្ងាត់ស្ងាត់មកខំទៅអាសមៅហ្នឹងអញ្ចឹងទៀតចង់អាពៀលខំមិនខំទៅអង្គុយធម្មតាឲ្យអាពៀលលេងហ្នឹងទៅអើយចិត្តធរនោះចិត្តធរជ្រុលអាម៉ៅហើយណាមួយមើលទៅទោះបីអាពៀលលេងហែងបានដេញបានពួនមិនក្តៅក៏សាច់ហែងហ្នឹងមើលទៅវាមិនស្រក់ណាស់ណាដែរអញ្ចឹងឲ្យអាពៀលលេងខ្លះទៅ។